ទឹកច្រឡំតាមពិតលោកគឹមចុងអ៊ុនមិនមែនជាប្រធានាធិបតីកូរ៉េខាងជើងនោះទេគឺមានតែម្នាក់គត់លោកគឹមចុងអ៊ុនឡើងកាន់អំណាចបន្តវេនពីលោកគឹមចុងអ៊ីលជាឪពុកនៅចុងឆ្នាំ2011មេដឹកនាំវ័យក្មេងរូបនេះត្រូវកាន់កាប់តំណែងកំពូលកំពូលជាច្រើននៅកូរ៉េខាងជើងទាំងក្នុងបកស្ថាប័នដឹកនាំរដ្ឋនិងយោធាផងយ៉ាងណាមិញដូចជាឪពុករបស់ខ្លួនដែរលោកគីមចុងអ៊ុនមិនមានឈ្មោះជាប្រធានាធិបតីកូរ៉េខាងជើងឡើយដោយតំណែងនេះត្រូវបានប្រគល់គ្រប់គ្រងដោយបិតាស្ថាបនិកកូរ៉េខាងជើងគឺលោកគីមអ៊ីលសុនតែម្នាក់គត់ក្នុងនាមជាមេដឹកនាំកំពូលកូរ៉េខាងជើងលោកគីមចុងអ៊ុនតែងត្រូវបានច្រឡំថាជាប្រធានាធិបតីរបស់រដ្ឋកុម្មុយនីសមួយនេះប៉ុន្តែជាការពិតនោះលោកគីមមិនមែនជាប្រធានាធិបតីឡើយទោះមិនកាន់តំណែងនេះក្តីក៏ប្រមុខដឹកនាំកូរ៉េខាងជើងចំនួនទី3រូបនេះគឺបានក្តាប់អំណាចពេញនៅក្នុងដៃរបស់ខ្លួនហើយគ្រប់គ្រងស្ថាប័នទាំងអស់សំខាន់ៗរបស់កូរ៉េខាងជើងមិនថាតំណែងក្នុងបករដ្ឋឬក៏ស្ថាប័នកងទ័ពអ្វីនោះឡើយតាមពិតទៅតំណែងជាប្រធានាធិបតីត្រូវបានប្រគល់ឲ្យជីតាលោកគីមចុងអ៊ុនគឺលោកគីមសិលសុងនៅក្នុងឆ្នាំ1998យោងតាមសារព័ត៌មាន The New York Times លោកគីមចុងអ៊ីលគឺដែលបន្តដឹកនាំប្រទេសពីឪពុកបានកែរដ្ឋធម្មនុញ្ញបានដំឡើងលោកគីមអ៊ីលសុនគឺជាប្រធានាធិបតីអមតៈតែម្ដងហើយភារកិច្ចនានារបស់ប្រធានាធិបតីត្រូវបានផ្ទេរទៅឲ្យប្រធានសភាវិញលោកគីមយ៉ុងណាមដែលជាប្រធានសភាតាំងពីឆ្នាំ1998មកនោះក៏ក្លាយជាប្រមុខរដ្ឋកូរ៉េខាងជើងទៅបើគេស្គាល់ប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងជើងគេនឹងឮឬក៏ឃើញការរៀបរាប់តួនាទីនឹងងារវែងអនឡាញរបស់លោកគីមចុងអ៊ុនមិនខានជាទូទៅលោកគីមគឺត្រូវបានគេហៅថាមេដឹកនាំកំពូលរបស់បករដ្ឋនិងកងទ័ពគីមចុងអ៊ុនជាប្រធានគណៈបកពលកោកូរ៉េនិងជាប្រធានគណៈកម្មការកិច្ចរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតកូរ៉េក្នុងតំណែងជាប្រធានគណៈកម្មការកិច្ចការរដ្ឋលោកគីមគឺមានអំណាចធំលើការងាររដ្ឋទាំងវិស័យយោធានិងវិស័យស៊ីវិលផងដែរក្នុងទំនាក់ទំនងជាមួយនឹងបរទេសលោកគីមតែងត្រូវបានគេហៅដោយតួនាទីជាប្រធានគណៈកម្មការកិច្ចការរដ្ឋជាក់ស្ដែងប្រធានាធិបតីអាមេរិកដូណាល់ត្រាំក៏បានហៅលោកគីមថាដោយតួនាទីនេះក្នុងលិខិតលុបចោលជំនួបនៅសង្ហបុរីនិងបន្តទៀតនៅក្នុងការចរចានៅសន្តាគារកាភីឡាដែរឯនាយករដ្ឋមន្ត្រីសង្ហបុរីលីសៀងឡុងក្នុងសារអបអរជំនួបនេះក៏ទទួលស្គាល់តួនាទីផ្លូវការរបស់លោកគីមជាប្រធានគណៈកម្មការកិច្ចការរដ្ឋផងដែរសម្រាប់ស្ថាប័នកងទ័ពវិញលោកគីមចុងអ៊ុនប្រធានគណៈកម្មការយោធាមជ្ឈមនឹងត្រូវបានចាត់ទុកថាជាមេបញ្ជាការជាន់ខ្ពស់កងទ័ពប្រជាជនកូរ៉េចាប់ពីឆ្នាំ2012មេដឹកនាំវ័យក្មេងរូបនេះក៏មានឋានៈនិរន្តរស័ក្តិជាសេនាប្រមុខនៃកងទ័ពកូរ៉េខាងជើងផងដែរដែលបង្ហាញពីការពង្រឹងអំណាចរបស់ត្រកូលគីមក្នុងជួរកងទ័ពឯផ្ទៃក្នុងបកក្រៅពីតំណែងប្រធានលោកក៏ជាសមាជិកគ
คณะกรรมาธิการอาจารย์ไตรการยาไลยโยบายผ่องได้บ้านนี้คือเชียร์มุกดำไนจุดบอสโลกกิมจองอุนได้เกสกอทาเชียร์เมดักนอมปักกาไวคเมนุคือเหมือนแมนเชียร์ดำไนประเทศเนียทับไดนุเตคือเชียร์ดำไนเซนจำไนไอดำไนประเทศเนียทับไดรบอสกุเรคังเชิงนุคือเมียนไตมันเนี่ยก็คือจิตาระบอกอดได้ปกระบอกอดบานดักดำไนเอาคือเมียนแต่มันเนี่ยก็คืออาจารย์ไตรแต่มดองตัวเชียกอดบานบัดบองชีวิตเตอร์ดอยจีบัดบองชีวิตเตอร์ก็ดอยคือกอดบานสถาปนักเนกุเรขังเชิงนี้คือดอยบานทัวสังเครียมจีมวยนังกุเรขังตะบงระโหดดอยใจจีมวยคณีเนี่ยมาค้างบาดเป็นนิคยมบาดกระสมจับอัตบอดนิตรัมปันนิบาสมอกคนประยมเตียงอ้อได้ตามดานตั้งปิดามระหดดาจับของได้บาสมอกคนสมจุมเรียบเรีย